Young Tam Kasung FBI, Pol Rot Amrik Tang Piru, Damien Lam Kumnat Gombi, Vanting Avut Nung Sampira Yuti, Nung Ban Binchun Chibun Tuan Tekan Prote Gombi, Knong Kod Bumnong, V Kumchat Protini Tapaday, Lok Yaya Jame, Cheng Pirat Omnat, Chimui Kray Rumpung, Tapuke Nung Ban Taturka Kontro, Pisam Nak Kong Top Gombi, Mui Pi. កូនតែកាវីប្រហាប្រឆាំងទូរិមានប្រធានាធិបតីនៅថ្ងៃទី30ធ្នូដោយមានចំនួនពីទាហានធ្វើរដ្ឋប្រហារតែមួយក្តាប់តូចត្រូវទទួលបរាជ័យដោយកងទ័ពស្មោះត្រង់នឹងលោកប្រធានាធិបតីហ្គុំប៊ីបានវាយកំចាត់ដេញចេញពីទូរិមានប្រធានាធិបតីគូបញ្ជាក់ថានៅថ្ងៃធ្វើរដ្ឋប្រហារប្រធានាធិបតីហ្គុំប៊ីលោកយ៉ាយ៉ាជាមីកំពុងស្ថិតនៅក្រៅប្រទេសបន្ទាប់ពីរដ្ឋប្រហារមិនបានសម្រេចនៅហ្គុំប៊ី ជនជាប់ចោតជាក់ណូនីជេនិងប៉ាប៉ាហ្វាល់បានរត់គេចខ្លួនចេញចាំងឆាប់រហ័សពីហ្គុំប៊ីនិងធ្វើដំណើរមកដល់អាមេរិកក៏ប៉ុន្តែនៅពេលមកដល់ទីក្រុងវ៉ាស៊ីនតោនជនទាំងពីរនាក់នេះត្រូវបានពូលីអាមេរិកចាប់ខ្លួនម្នាក់បានគឺនៅថ្ងៃទី1មករានិងម្នាក់ទៀតនៅថ្ងៃទី3មករាសូមបញ្ជាក់ថាឆាណូដែលមានមុខរបរជាអ្នកជំនួញរស់នៅរដ្ឋតិចសាសគឺជាអ្នកផ្ដល់ប្រាក់សម្រាប់ការវាយប្រហារ នឹងបានឆ្លៃបញ្ជាក់ថាខ្លួនមានបំណងចង់ធ្វើឲ្យហ្គុំប៊ីខ្លាយទៅជាប្រទេសមួយដែលប្រកបដោយលទ្ធិប្រជាធិបតេយ្យចំណែកជនជាប់ចោតប៉ាប៉ាសាអល់បាននិយាយប្រាប់ថាខ្លួនចង់ធ្វើរដ្ឋប្រហារទម្លាក់លោកប្រធានាធិបតីហ្គុំប៊ីជាយូរយារមកហើយពីព្រោះលោកប្រធានាធិបតីបានឡើងកាន់រដ្ឋអំណាចក៏ដោយសារការលួចបន្លំសញ្ញាឆ្នោត គូរំលឹកថាប៉ាប៉ាហ្វាល់ធ្លាប់បានបម្រើក្នុងជួរកងទ័ពអាមេរិកអរិយៈពេលជាច្រើនឆ្នាំកន្លងមកហើយនិងថែមទាំងបានបំពេញបេសកកម្មនៅអាហ្វហ្គានីស្ថានទៀតផងជនជាប់ចោតទាំងពីររូបប៉ាប៉ាហ្វាល់និងឆាណូអាចនឹងជាប់ពន្ធនាគារក្នុងម្នាក់ៗរហូតដល់25ឆ្នាំ